កត្តាពិសេសលើកយកសក្តិសិទ្ធិស្វងមាន3យ៉ាងនៅក្នុងប្រតិបត្តិដកលេខ41ណាតំព័រណា111ពុតបောស្ដអាចសិក្សាបានទាក់ទងពីការស្វងទី1ស្វងព្រោះវ័យនឹងយើងរស់នៅសពថ្ងៃនេះពុតបောស្ដខ្លះទៀតក៏ហាក់ដូចជានៅមានការស្វងនៅក្នុងវ័យទាំងថ្មាទុលស្វងក្នុងវ័យតើខ្លួនអីនៅវ័យក្មេងតើកពិតវ័យ40 50អីហ្នឹងគឺថានៅតើខ្លួនអីក្មេងណោះអាហ្នឹងគឺ មានធៀបទៅស្វឹងដែលយើងយើងមិនតែមនុស្សក្នុងលោកហ្នឹងមានការផឹកសារាផឹកអីញៀនថ្នាំអីហ្នឹងយើងថាស្វឹងហ៎ប៉ុន្តែមនុស្សដែលរស់នៅក្នុងបច្ចុប្បន្នហ្នឹងគឺមានការស្វឹងនៅក្នុងវ័យដែរមានន័យថាខ្លួនឯងហ្នឹងមិនចេះចាស់ឯងមកទៅវ័យដូចក្មេងហ្នឹងហើយបាននិយាយសើតិចហ្នឹងថាពេលផ្លេចខ្លួនហ្នឹងគេថាស្វឹងនៅក្នុងវ័យបាទហើយដល់ទីទី2នោះគេថាអរោគជ្ជៈមតុគឺស្វឹងព្រោះការដែលមិនមានរោគនឹងការរស់នៅក្នុង បច្ចុប្បន្នកាលហ្នឹងគឺថាជួនកាលវាអត់ឈឺអត់អីចឹងទៅរៀងដែលថាវាមិនតាន់ដល់ជំងឺអញ្ចឹងខ្លួនឯងហាក់បែបដូចជាมันមានរោគឯងមើលគេទៅណាស់នេះមានរោគចេះមួយចោះពីរឈឺគ្កែឈឺពវៀនតែខ្លួនឯងហ្នឹងដូចថាអត់មានរោគឯងអញ្ចឹងសវងនៅក្នុងការដែលมันមានរោគអាហ្នឹងគឺការសវងដែរហើយដល់ទី3នោះជីវតមៈតោសវងព្រោះជីវិតហ្នឹងអារឿងជីវិតហ្នឹងគឺថាហាក់បែបដូចជាស្លាប់អញ្ចឹងជីវិតរបស់ខ្លួនហ្នឹងហាក់បែបដូចជាអមតៈអញ្ច អានឹងគឺការរស់នៅបែបហ្នឹងក៏ឈ្មោះថាជាបុគ្គលដែលស្រវឹងដែរចឹងកាន់តែបើស្រវឹងទាំងបីហ្នឹងណាញាតិញោមនឹងសក្តិដៃល្អតបានធ្វើទេបើខ្សែអ្នកខ្លះទៅគឺថាខ្លួនឯងនៅក្មេងណាវ័យក្មេងមិនទាន់ដល់ចូលវត្តទេចាំការកូនរួយចាំរៀបចោមកពីពីឲ្យកូនរួយអីចឹងទៅឬក៏ធ្វើអីមួយនឹងចឹងសក្តិដៃល្អនោះអត់បានធ្វើទេអាហ្នឹង lain ស្រវឹងក្នុងវ័យដែរហើយដល់ទីពីរនោះគឺថាស្រវឹងក្នុងការដែលมันមានរោគ ចឹងរស់នៅហ្នឹងគឺថាខ្លួនឯងហ្នឹងគឺมันមានរោគម្ជិះមានរោគអីចឹងអាចមើលងាយគេអីថាគេមានរោគអីចឹងក៏មានដែរហើយដល់ទី3ហ្នឹងគឺថាស្វឹងក្នុងជីវិតអាហ្នឹងរត់ធ្ងន់ធ្ងរជីវិតណៃហ្នឹងគឺថាមិនងាយស្លាប់ទេនឹងអាចនៅដល់100ឆ្នាំឬក៏នៅដល់អាតទេក៏មានដែរអ្នកខ្លះហ្នឹងហើយប៊ុនយ៉ែមពីរឿងសេចក្តីស្លាប់គឺគាត់ភ័យគាត់ខ្លាចគាត់ចង់ឲ្យលឺតែនឹងប្រហែលថាខ្លួនឯងហ្នឹងគាត់ថាកុំចេះស្លាប់ណាហ្នឹងគឺការស្វឹងបែប มันនំឲ្យមានការចម្រើនតដៅកោសលធម៌ទេដោយសារការផ្លេចខ្លួនណាណាស្វែងនៅក្នុងវ័យស្វែងក្នុងអាយុជីវិតក្នុងការមិនមានរោគដូច្នេះការដែលយើងមិនស្វែងនៅក្នុងទាំងអស់នោះយើងមិនប្រមាទយើងងាករេរមកធ្វើនឹកសេចក្តីល្អឲ្យបានច្រើនដើម្បីចម្រើននៅកោសលធម៌នៅពេលដែលមុនយើងស្លាប់ទៅចង់សូមជ្រះថ្លាអនុមោទនី